Sora. Ya. Sora. Sora. សូរ៉ាគឺស្រវឹងកវាថ្លៃបើចង់ស្រវឹងកវាថ្លៃគឺមិនញ៉ែបានដូចអំណងអ្នកផឹងផអថ្លៃកវាថ្លៃផអតកវាថោសុំតែលោកជាងទីសូរ៉ាគឺស្រវឹងកវាថ្លៃបើចង់ស្រវឹងកវាថ្លៃគឺមិនញ៉ែបានដូចអំណងអ្នកផឹងផអថ្លៃកវាថ្លៃផអតកវាថោសុំតែលោកជាងទីគេថាផឹកស្រាប់បាត់ដល់ខ្លួនឯងយកផឹកទៅអីផឹកតែតែគេសែងបានទៅហានៅលបីចាចាក៏តែតែថាពេលលេងលបែងឈ្នះយកលុយទៅរបស់តែតែពេលចាញ់អស់លុយរបស់ទៅលេងលបែងគេថាលេងលបែងវាតែតែលេងម្ដងគេម្ដងគេដល់តែគិតលើគេម្ដងគេម្ដងគេទុយ៉ាងណាក៏នៅទៅអស់មានសល់អ្វីទេនៅក្នុងខ្លួនបើបបប្រពន្ធកូនបងប្អូនឪពុកម្ដាយគ្រួសារគ្រួសារតែលេងលបែងឥឡូវជប់រយៈរឿងនឹងយករឿងស៊ីវិញអត់តែមានលុយទិញផឹកអត់មានទុំអត់ណៃផឹកយកផឹកយកបើតែតែដល់ក៏សឹងឡប់ចាំដល់អីបងប្អូនពេញមកភូមិពេញមកឃុំពេញមកស្រុកពេញមកខេត្តពេញមកក្រុងសុខសាន្តនៅលបីពីរង្វាន់លេខ1ខាងផឹកតែបើមកបកែផឹកដេស្វឹកពីព្រឹកទល់យប់ពីបលុកទៅបលឹងផឹកតតអស់គោពីនឹងសណីញញឹមតើសេងធ្វើមិនដឹងតើតាពេលស្វាងស្វាងដឹងខ្លួនអញអញអស់គោពីនឹមអញអញអស់គោពីនឹមតាំងស្ដាយតាំងអូចតាំងតែពួកមកកំពុងផឹកជាមួយនឹងស្រីស្រែពួកម៉ាក់ពួកព្រឿនអើចាក់ពេញអាពេញអាពេញលឺអត់ដាច់ដាច់បកែកស្អាតទាំងអស់គ្នាគ្មាននឹងឃើញតែអាពាក្យថាវិញតានេះសូរ៉ាគឺស្រវឹងកវាថ្លៃបើសិនមិនទៅរឹកថ្លៃគឺមិនញ៉ែមនុស្សក្នុងនងអ្នកផឹកផអត្រកវាថ្លៃផអត្រកវាថោកសំតែលោកគ្រូនិយាយទេសូរ៉ាគឺស្រវឹងកវាថ្លៃបើសិនមិនទៅរឹកថ្លៃគឺមិនញ៉ែមនុស្សក្នុងនងអ្នកផឹកផអត្រកវាថ្លៃផអត្រកវាថោកសំតែលោកគ្រូនិយាយទេមិនដឹងម៉េចចិត្តចង់គួចង្អោគុំមកដល់លបតពូលលបតខោពូលចិត្តទាំងមាត់ច្រៃច្រៃទឹកភ្នែកទឹកសបោពូលខ្លាំងពេកចេះតែលឺសំឡេងស្រ័យមកនិយាយពីឡើងឆេះលកញ្ញាញ់ចាញ់ដៃចិត្តខ្លួនឯងសង្ស័យតែដោះមេដោះនឹងមិនមែនដោះមានទេដោះអត់មិនបានចេះតែអខាខាញ័រដៃញ័រប្រានធ្វើទឹកក៏ខ្លួនធីងថុកសមិនសមាមគេមងាប់ដូចចាប់ក្តាមដាក់ចង់អេដល់ពេលមេរើធ្វើទឹកនឹងអ្នកឡើងើក៏ឲ្យបងប្អូនរើយកបានមកចាញ់ស្រាមកេះតើបងប្អូនរើយកតែនមែនរើយកមួយណាបានមកចាញ់ស្រាមកេះបងប្អូនរើយកតែនមែនរើយកមួយណាហើយខាងនេះហាប់បាយមកចាញ់ហើយខាងនោះស្រាមកេះខាងនេះរើយកស្រាមកេះនិយាយឲ្យចាំមែនទេគឺមិនស្ដាយបាយស្ដាយស្រាព្រោះជួយសម្រួលកាយយ៉ាកម្មថយអាយុឆាប់ធ្លូសួតទ្រីថ្លាមខជានេះឆ្នាំបាត់រូបចំណែកខាងនោះយកបាយមកចានពិតជារោគអ្វីព្រៀបទឹមបំបានមានតែបំអាចានជួយឲ្យជីវិតថិតថេរសុខសាន្តរស់នៅបានរុងរឿងស្ថានការសានត្រានតទៅថិតតែមើលត្រខោសូរ៉ាគឺស្រវឹងកវាថ្លៃបើតែបើតម្រឹងថ្លៃគឺមិនថែបានដូចអំណងអ្នកផឹងផអត្រកវាថ្លៃផអត្រកវាថោកសម្បត្តិកលូនយើងទីសូរ៉ាគឺស្រវឹងកវាថ្លៃបើតែបើតម្រឹងថ្លៃគឺមិនថែបានដូចអំណងអ្នកផឹកផអត្រកវាថ្លៃផអត្រកវាថោកសម្បត្តិកលូនយើងទីកថាពុទ្ធហើយអនយាមអ្នកអោបទៀមស្រាគឺអ្នកផឹកផឹករាល់ថ្ងៃល្ងាចព្រឹកផឹកទឹកតែគេដឹកបានហត់តែអ្នកផឹកស្រាស្វឹងធ្វើរឹកខៃរៃលើកតែខ្លួនឯងនឹងសម្បាមអស្ចារអង្គទัวតែតែដឹងថាវាយ៉ាងណាគឺគ្មានអ្វីអស្ចារគឺមានតែស្វឹងអញ្ចឹងមកនិយាយគេនិយាយថាផឹកស្រាគេឲ្យផឹកមួយមួយខំអុកងាប់ពេកអបណ្ដាលមកមកឆ្ងាញ់ខំឲ្យចាញ់ទឹកអបឲ្យមានគំនិតអបឲ្យមានគំនិតគេក៏ប្រះថ្លើមសួតខ្លាចផឹកងាប់ពេកវាប្រែទៅជាហួតចាប់ដើមក្តៅសួតចាប់ហួតទៅដល់កាពះមិនបាច់ឡើងទៅផឹកស្រាឆឹងកាពះឲ្យលួយបានដូចតែគ្នាជីវិតមិនធៀ
វត្តមានថ្ងៃក្រោយរាល់ថ្ងៃនឹងតែបណ្ដែស្បោយអត់តែមានគេមកហៅទៅយាមធ្វើមុខមានមានក្បែរទៀមស្រាមកខន់អាណាកេស្រីអាណាកេថាធ្វើមិនដឹកអត់តែបានថឹកស្រាប៉ុណ្្នឹងគឺល្មមហើយណា